ទស្សនវិជ្ជានីតិមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតក្នុងនោះប្រធាននាយកប្រដ័យអង់គ្លេសនិងបើកកិច្ចប្រជុមមួយជាមួយនឹងប្រធានហ្វានិងភីអិលចំពោះបញ្ហាដែលពាក់ព័ន្ធទៅនឹងពានថ្មីសុភលីកនាយករដ្ឋមន្ត្រីអង់គ្លេសលោកប៊ូរីសចនសុននឹងធ្វើការបើកកិច្ចប្រជុំដ៏សំខាន់មួយជាមួយប្រធានសហព័ន្ធកីឡាបាល់ទាត់អង់គ្លេសដែលហៅកាត់ថាហ្វារួមជាមួយនឹងព្រីមៀរលីកនិងតំណាងអ្នកគ
ទាំង 12 ដែលបានប្រកាសចំហថានឹងចូលរួមហើយនោះបានកំពុងតែប្រឈមមុខនឹងប្រតិកម្មយ៉ាងខ្លាំងសម្រាប់ការចូលរួមពាន European Super League ក៏មានក្លឹប អេស្ប៉ាញ Real Madrid ដែលស្ថិតក្រោមការគ្រប់គ្រងរបស់លោក Florentino Perez ប្រធានស្ថាបនិកដោយមិនមានការគ្រប់គ្រងពីមហាជនឡើយ មានផលប៉ះពាល់ជាច្រើនដែលអាចឈានទៅរកភាពអយុត្តិធម៌មួយសម្រាប់បាល់ទាត់ខណៈលោកប៉េរេសបានលើកឡើងថាការបង្កើតពានរង្វាន់ថ្មីនេះជាការជួយវិស័យបាល់ទាត់ទៅវិញនេះបើយោងតាមការដកស្រង់ចេញផ្សាយដោយ BBC នៅថ្ងៃអង្គារទី20ខែមេសាឆ្នាំ2026ក្លឹបធំៗទាំង6ដែលលេងនៅលីគកំពូលអង់គ្លេសព្រីមលីកមានដូចជាអាសេណលមែនជីស្ទើស៊ូណៃតេដមែនជីស្ទើស៊ីធីលីវើពូលឆែលស៊ីតតនហាមហតស្ពើបានប្រកាសចូលរួមរួចរាល់ហើយខណៈមានក្លឹប6ផ្សេងទៀតដូចជាអាតលីកទីកូម៉ាឌ្រីតរៀលម៉ាឌ្រីតនិងបាសេឡូណារបស់អេស្ប៉ាញនិងក្លឹបអេស៊ីមីឡានជូវិនទូសនិងអ៊ីនធឺមីឡានក៏បានបង្ហាញការចូលរួមដូចៗគ្នា បើទោះបីជាមិនមានការគ្រប់គ្រងពីសំណាក់មហាជនជាច្រើនរួមទាំងស្ថាប័នFIFA និងFIFA បានប្រកាសមិនទទួលស្គាល់ក៏ដោយ